ឡើងអ្នកតាដើម្បីសុំទឹកភ្លៀងត្រូវបានប្រកាន់យ៉ាងខ្ជាប់ខ្ជួនដោយប្រជាពលរដ្ឋខ្មែរតាមខេត្តនានាតាំងពីបុរាណកាលរហូតមកដល់បច្ចុប្បន្នពិធីនេះត្រូវបានប្រារព្ធឡើងជារៀងរាល់ឆ្នាំនៅមុខខ្ទមអ្នកតាម្ចាស់ស្រុកក្នុងខណៈពេលដែលទឹកភ្លៀងធ្លាក់ពុំគ្រប់គ្រាន់តាមសម័យកាលឬបើកាលណាគោក្របីទទួលរងនៅជំងឺរាតត្បាតគ្រប់ប្រភេទការឡើងអ្នកតានេះគឺជាការរៀបចំសុំទឹកភ្លៀងក្នុងខណៈដែលភ្លៀងធ្លាក់ពុំគ្រប់គ្រាន់តាមរដូវឬប្រសិនបើគោក្របីទទួលរងនៅជំងឺរាតត្បាតគ្រប់ប្រភេទដូចនេះកម្មវត្ថុនៃពិធីឡើងអ្នកតាគឺការសុំទឹកភ្លៀងដើម្បីធ្វើស្រែចម្ការឲ្យទទួលភោគផលនិងសេចក្តីសុខសប្បាយសម្រាប់សត្វគោឬមនុស្សដែលរស់នៅតាមស្រុកភូមិក្នុងការប្រពៃពិធីនេះគឺគេមានទំនៀមទម្លាប់ប្រពៃនេះដែលបានធ្វើពីចំនួនមួយទៅចំនួនមួយរហូតមកទល់នឹងបច្ចុប្បន្នខ្ទមអ្នកតាភិកច្រើនស្ថិតនៅលើដីទួលមួយនៅក្នុងភូមិដែលចាស់ចាស់ព្រឹទ្ធាចារ្យមានជំនឿថាតាចាស់ស្រុកទាំងនោះមានភារកិច្ចបីបាច់ថែរក្សាកូនចៅព្រោះពួកគេជាបុព្វការីជនដែលបានចែកឋានទៅ